ចាសសូមស្វាគមន៍លោកអ្នកជាបន្តមកកាន់វគ្គទី3ហើយវគ្គនេះគឺវគ្គជីវភាពពលរដ្ឋថ្ងៃនេះយើងមានសេចក្តីរាយការណ៍បន្តភាគដោយសារតែលោកសុកវណ្ណាធ្លាប់បានទៅធ្វើសេចក្តីរាយការណ៍ម្ដងហើយនៅឯខេត្តកំពតឯណោះពាក់ព័ន្ធទៅនឹងករណីបុរសម្នាក់ចាស់ត្រូវបានអញ្ញាធរដែលជាអតីតមេឃុំនិងមេឃុំបច្ចុប្បន្នហ្នឹងចាប់គាត់ដាក់គុកដោយគ្មានពាក្យបណ្ដឹងអីត្រឹមត្រូវនោះទេឥឡូវនេះឃើញថាតំណាងប្រជាពលរដ្ឋនិងគ្រួសារជនរងគ្រោះដែលរស់នៅភូមិពុករុនឃុំស្រែចែងស្រុកជុំគិរីខេត្តកំពតហ្នឹងបានសម្ដែងក្តីសប្បាយរីករាយនិងថ្លែងអំណរគុណហើយបន្ទាប់ពីតុលាការហ្នឹងបានដោះលែងជនរងគ្រោះដែលមេប៉ុស្ហ្នឹងចាប់ដាក់គុកដោយគ្មានមូលហេតុហើយដោយដែលនាងខ្ញុំបានជម្រាបមុននឹងអញ្ចឹងថាកាលពីប៉ុន្មានខែកន្លងទៅអតីតមេប៉ុស្ហ៍ដូចជាមេប៉ុស្ហ៍បច្ចុប្បន្នបានចាប់បុរសម្នាក់ដោយសង្ស័យថាប្រព្រឹត្តបទល្មើសលួចម៉ូតូប៉ុន្តែទោះជាយ៉ាងណាករណីនោះគឺពុំមានពាក្យបណ្ដឹងណាមួយពីសំណាក់ជនរងគ្រោះអីនោះទេហើយបងប្អូនប្រជាពលរដ្ឋជាច្រើនដែលរស់នៅខាងភូមិចានៅភូមិពករុនឃុំស្រែចែងស្រុកជុំគិរីខេត្តកំពតនោះបានសម្ដែងប្រតិកម្មជាខ្លាំងដោយសារតែអាជ្ញាធរដែលជាមេប៉ុស្ហ៍នោះគឺបានចាប់មនុស្សស្អាតស្អំដាក់គុកប៉ុន្តែឥឡូវគឺគាត់បានត្រូវបានគេដោះលែងវិញហើយដូច្នេះសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍នេះដូចតទៅចា៎ទស្សនិកជនជាទីគោរពគណៈនេះខ្ញុំបាទនឹងលោកពុកពុនរាំងសីបានមកដល់ទឹកដីភូមិពករុនឃុំស្រែចែងស្រុកជុំគិរីខេត្តកំពតជាលើកទី2បន្ទាប់ពីលើកទី1ដែលក្រុមការងារបានមកដល់នៅថ្ងៃទី11ខែតុលាឆ្នាំ2018កន្លងមកពាក់ព័ន្ធនឹងបញ្ហាបងប្អូនប្រជាពលរដ្ឋយើង720គ្រួសារទាមទារសំណូមពរឲ្យតុលាការដោះលែងបុគ្គលម្នាក់ដែលគេចោទថាលួចម៉ូតូគេដោយគ្មានពាក្យបណ្ដឹងគ្មានសាក្សីអីអ្វីទាំងអស់ឥឡូវនេះថ្ងៃនេះបងប្អូនប្រជាពលរដ្ឋដដែលបានទូរស័ព្ទហៅក្រុមការងារមកជាលើកទី2ពួកគាត់ចង់សម្ដែងនៅទឹកចិត្តអ្វីខ្លះទៀតនោះសូមតាមដានស្ដាប់នៅប្រសាសន៍របស់ពួកគាត់ជាមួយខ្ញុំបាទទាំងអស់គ្នាបាទសូមស៊ីមរៀបសួរអូនប្រាប់ឈ្មោះខ្ញុំបន្តិចមកឈ្មោះអីឈ្មោះតុយណាតតុយណាតបងអូនដែលត្រូវគេចាប់យកទៅដាក់គុកហ្នឹងមួយរយៈហ្នឹងឯងបាទហ្នឹងហើយឯងរៀបរាប់ប្រាប់ទេដំណើរដើមតងដែលគេតាប់ពីគេចាប់រហូតមកហ្នឹងយ៉ាងម៉េចយ៉ាងម៉េចខ្លះទៅហើយយើងបានតស៊ូយ៉ាងម៉េចខ្លះនៅក្នុងនោះបាទខ្ញុំអាចប្រាប់បានបងខ្ញុំតស៊ូក្នុងជីវិតខ្ញុំនេះខ្ញុំខឹងចិត្តដោយមូលហេតុប៉ូលីសមកចាប់ខ្ញុំដោយគ្មានភស្តុតាងដោយគ្មានដីកាចាប់ខ្លួនហ្នឹងហើយហើយយកខ្ញុំទៅដាក់ឃុំឃាំងដល់ពន្ធនាគារហ្នឹងហើយហើយវាធ្វើវាយកមកកាត់ក្តីកាត់អីចឹងទៅវាគ្មាននឹងសំរុំដោយថាកំហុសដែលខ្ញុំធ្វើបាទអត់មានកំហុសសោះវាធ្វើបាបខ្ញុំរហូតដល់ដាក់ពន្ធនាគារនេះតើបងប្អូនទាំងអស់ប្រជាពលរដ្ឋទាំងអស់បើវាធ្វើតែយកច្បាប់ស្រុកខ្មែរយកមកធ្វើតែរបៀបហ្នឹងងាប់អស់ហើយប្រជាពលរដ្ឋក្នុងខ្មែរក្នុងស្រុកខ្មែរនេះបើចឹងសូមអោយនេះបងអ្នកធ្វើការគ្រប់ជាន់ឋានៈទាំងអស់ត្រូវត្រួតពិនិត្យនិងតាមដានច្បាប់មុននឹងធ្វើលើបាបប្រជាពលរដ្ឋណាមួយយើងនឹងវិនិច្ឆ័យនឹងត្រួតពិនិត្យឲ្យជាក់ស្ដែងដើម្បីឲ្យប្រជាពលរដ្ឋនឹងបានសុខសានហងបើធ្វើតែចឹងងាប់ដល់ខ្ញុំប្រជាពលរដ្ឋដែលអ្នកឆ្លូតត្រង់នេះវាធ្វើបាបចឹងវាចាប់វាចងយកទៅដោយគ្មានមូលហេតុសួរវាថារឿងអីកំហុសអីបាទកំហុសអីវាធ្វើបាបប្រជាពលរដ្ឋចាប់ខ្ញុំយកទៅនឹងវាកំហុសអីវាអត់ប្រាប់ថាកំហុសអីទេវាដឹងតែពីចាប់ដឹងតែពីបញ្ជូនហើយធ្វើបាបខ្ញុំអ្នកឆ្លូតត្រង់
របៀបនឹងអ្នករស់ស៊ីដោយកម្លាំងយកឈាមចិញ្ចឹមកូនអស់លុយអស់កាក់នឹងចងការគេប្តីយកទៅដោះប្តីយកទៅមើលប្តីហើយធ្វើបាបចឹងវាក្រងប់អស់ហើយគេអាចតែនៅក្រៅពីការចាប់នឹងវាអាចនៅមានអវ័យនៅពីក្រោយខ្នងទេតាមលោកបូតដឹងគេលោកគេមានបញ្ហាក្រោយខ្នងដែលគេចាប់យើងគេចោតយើងដែលគ្មានភ័ស្តុតាងនឹងដូចអត់មានពីក្រោយខ្នងអីហងចាំមកចាប់អត់ដឹងខ្លួនខ្ញុំអាចធ្លាប់មានទំនាស់ហើយជាមួយគាត់ទេអត់មានទំនាស់អីទេអត់មានទំនាស់អីជាមួយគាត់ទេគ្រាន់តែថាវាបញ្ហាតិចតួចការពីរឿងម៉ូតូរឿងអីហ្នឹងអាហ្នឹងមេប៉ោះហ្នឹងខ្ញុំក៏ថាដោះស្រាយឲ្យត្រឹមត្រូវទៅខ្ញុំក៏បាននិយាយមួយគាត់តែប៉ុណ្ណឹងទេខ្ញុំអត់មានបានថាឲ្យគាត់ហីក៏ឆ្លោះគាត់អត់មានទេបាទនៅពេលដែលយើងនៅក្នុងពន្ធនាគារហ្នឹងហើយលឺថាមិញហ្នឹងប្រាប់ខ្ញុំមិញថាអីគេថាមិនទីឲ្យសងអីស្អីផ្សេងណាសម្លងខ្លះបាទអាហ្នឹងគេចាប់ទៅដល់ស្រុកចាប់ខ្ញុំទៅដល់ស្រុកគេថាឲ្យដោះស្រាយនៅស្រុកហ្នឹងទៅសងម៉ូតូគេសងថ្លៃគុកគេបាទហើយខ្ញុំនេះក៏បានតបតទៅគេវិញថាខ្ញុំដឹងសងរបៀបណាបើខ្ញុំអត់មានឃើញដឹងថាម៉ូតូអាណាបាទដឹងអ្នកចោតនៅកន្លែងណាបាទអត់មានអ្នកចោតអត់មាននេះហងឲ្យខ្ញុំសងមិនបងបាទឲ្យដោះហើយគេថាអើបើអត់ចឹងបើចឹងចាំទៅដល់ខេត្តទៅបើចង់ដឹងរឿងទៅដល់ខេត្តទៅចុះបាទគេថាចឹងបាទគេថាចំពោះខ្ញុំអញ្ចឹងឥឡូវនេះយើងមកដល់ថ្ងៃនេះបន្ទាប់ពីការផ្សព្វផ្សាយរបស់ក្រុមការងារទូរទស្សន៍ក្រសួងមហាផ្ទៃយើងទៅគឺពីថ្ងៃទី11ខ្ញុំមកដល់នេះបាទ11ខែតុលាមកដល់ថ្ងៃទី30គេនឹងបានដោះលែងអារម្មណ៍នៅពេលដោះលែងយ៉ាងម៉េចដែរឥឡូវហ្នឹងអារម្មណ៍ដោះលែងមកវាអរសប្បាយណាស់បានបងប្អូនប្រជាពលរដ្ឋដល់តែជិត300នាក់គេទ្រាំទ្រឲ្យក្រសួងមហាផ្ទៃជួយអន្តរាគមន៍ខ្ញុំសូមអរគុណហើយនឹងសូមអរគុណប្រជាពលរដ្ឋលើកដៃទាំង10នឹងហើយដែលបានជួយអាយុជីវិតយើងខ្ញុំឲ្យផុតពីទុក្ខភ័យនឹងហើយក្រុមគ្រួសារខ្ញុំផុតទុក្ខភ័យទាំងអស់គ្នាឥឡូវខ្ញុំសូមអរគុណខ្លាំងបងប្អូនទាំងអស់នឹងហើយបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានជួយទ្រាំទ្រខ្ញុំនេះខ្ញុំនឹងអរគុណខ្លាំងណាស់បាទអរគុណខ្លាំងណាស់ដែលជួយដោះជីវិតខ្ញុំឲ្យផុតពីទុក្ខភ័យបាទខ្ញុំអត់មានបានធ្វើអីអំពើខុសគេមកធ្វើបាបខ្ញុំនេះនឹងហើយឥឡូវបងប្អូនជួយខ្ញុំនឹងខ្ញុំសូមអរគុណណាស់បាទអរហើយនឹងបងអ្នកក្រសួងខ្ញុំសូមអរគុណបងដែលជួយអន្តរាគមន៍បាទមានតែបងទេដែលជួយខ្ញុំបាននោះបើក្រៅពីបងខ្ញុំនឹងមិនដឹងធនណាទេមិនដឹងយ៉ាងណាទេក្រុមគ្រួសារខ្ញុំដឹងតែអស់លីងហើយបាទគ្រាន់តែទៅមើលប្តីនោះបាទអរគុណបងប្អូនអរគុណបាទអរគុណមកថ្ងៃនេះមុខអញ្ញឹមហ៎ហើយមុខអញ្ញឹមហ៎មិនទៅមានអារម្មណ៍មិនឥឡូវអារម្មណ៍បែសប្បាយក្មួយចាញ់មកចាអរគុណហ្នឹងហើយអើយដែលអរគុណនឹងកូនបានកូនជួយចាញ់អាចជួយដែលផ្សះផ្សាយបានចាញ់មកខ្ញុំអរគុណកូនណារអ្វីព្រៀបបានណាកូនចាបាទហើយឥឡូវមកមីងមានអ្វីតិចទេបានថែមតិចទេពាក់ព័ន្ធនឹងបញ្ហានេះដែរក្នុងការរស់នៅពីសុខភាពពីផ្លូវអារម្មណ៍យើងដើម្បីកុំឲ្យមានការបារម្ភភ័យខ្លាចដូចមុនទៀតតែគេមកចាប់គេមកអីអត់មានភ័ស្តុតាងអីអត់មានអីចឹងទៀតហ្នឹងអាហ្នឹងខ្ញុំភ័យនៅភ័យប៉ុន្តែសំណូមពរគ្រប់ជាន់ថ្នាក់ឲ្យរងយុទ្ធអានេះយុទ្ធធរចាំចាប់ចាំអីចឹងណាចាហើយអស់លោកដែលម្ចាស់ដែលជាន់ថ្នាក់ហ្នឹងដូចជាលោកអីលោកសខេងហើយនឹងលោកហ៊ុនសែនអីហ្នឹងជួយតាមមើលហ្នឹងយុទ្ធធរ
ចារដ្ឋយធរដែលកូនក្មួយអាដែលកូនដែលក្មួយខ្ញុំឯងវាគ្មានបានរួចបានអីឲ្យកូនជួយរយុទ្ធធរបាទរំថ្ងៃនេះខ្ញុំសប្បាយចិត្តដោយសារខ្លួនបងទុយណាតគាត់រួចពីឃុំខ្លួនមកវិញបាទបានពេលរយៈពេលកន្លងមកបងធ្លាប់តែគិតទេថាគាត់នឹងមានថ្ងៃរួចខ្លួននៅពេលឆាប់ឆាប់ចឹងពីមុនមកខ្ញុំគិតថាមិនដឹងជាយ៉ាងម៉េចទេព្រោះអីគេចាប់យកទៅបាទចាំមើលតម្លឹងបាទបងបងយល់ឃើញពីអាការចំណាត់ការនៅការធ្វើការងារច្បាប់នៅក្នុងឯយើងខេត្តយើងនេះពេលបច្ចុប្បន្នក្នុងឃុំឃុំនេះតើវាយ៉ាងម៉េចដែរខ្ញុំគិតថាចំណាត់ការរបស់អាជ្ញាធរដែលសមត្ថកិច្ចដែលគាត់ធ្វើនឹងដូចជាខ្វះចន្លោះច្រើនបាទបាទសម្រាប់បងបងយល់ឃើញថារឿងបែបនេះវាអាចកើតតទៅទៀតទេឬមួយយ៉ាងម៉េចដែរខ្ញុំគិតថាបើសិនជាគាត់ធ្វើការដែលឆ្លោះចន្លោះប្រហោងហ្នឹងថ្ងៃក្រោយគាត់មានបទពិសោធន៍គាត់នឹងអាចកែតម្រង់ទៅអាហ្នឹងបានល្អបើសិនតែគាត់មិនកែតម្រង់វាកាន់តែធ្លាក់ទៀតទៅទៀតទៅដើម្បីឲ្យបើភូមិឃុំយើងការរស់នៅវាមិនមានអារម្មណ៍មួយភ័យខ្លាចសម្រាប់ប្រជាជនប្រជាពលរដ្ឋខ្លួនត្រង់មនុស្សល្អតើទស្សនៈបងបងយល់ឃើញថាតើយើងគួរធ្វើយ៉ាងណាឲ្យឲ្យដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងគាត់មានសុវត្ថិភាពនៅក្នុងផ្លូវចិត្តនឹងចំណាប់អារម្មណ៍ដែលល្អនៅលើប្រជាពលរដ្ឋអញ្ញាធម៌ដែនដីអញ្ញាធម៌សមត្ថកិច្ចគាត់ត្រូវគោរពតាមនីតិវិធីរបស់ច្បាប់បាទការចាប់ខ្លួនការឃុំខ្លួនឲ្យមានផោះតាងមានសាកសីច្បាស់លាស់ចាំចាប់កុំឲ្យគាត់ថាជាសមោលទៅចាប់ចឹងងាប់ជាពលរដ្ឋអស់ហើយបាទបាទបាទជាចុងក្រោយបងមានមតិអ្វីបន្ថែមទៀតខ្ញុំមានមតិខ្ញុំចង់សំណូមពរដល់សម្ដេចតេជោឲ្យលោកជួយមើលមកក្រោមផងកុំឲ្យថ្នាក់ក្រោមគាត់ធ្វើតាមតែចិត្តចឹងវាមិនល្អទេបាទបាទអរគុណមកបាទអរគុណមកទូលតាបាទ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 តាមិនអីអារម្មណ៍នៅក្រោយពេលដែលបានគួរសមាជិករងគ្រោះដែលគាត់គេចាប់យកទៅដោះលែងវិញទូលតាមានអារម្មណ៍បែបណាពេលនេះមានអារម្មណ៍អរណាស់អរបានក្មួយមកវិញបាទអត់ដឹងហេតុអីគេចាប់បាទអត់ដឹងរឿងអីសោះហេតុតែចាប់ក្មួយខ្ញុំក្មួយខ្ញុំនៅរ៉ាលនោះហ្នឹងហើយមកចោតក្មួយខ្ញុំថាចោលអត់ឃើញចោលមកមកចេះចាប់ចឹងឲ្យដីជួលលោកជួយរយុទ្ធធរឲ្យក្មួយខ្ញុំផងឲ្យយុទ្ធធរឲ្យជាជនផងណាបាទបាទបាទអរបលបាទលោកតាឲ្យពាក់ព័ន្ធនឹងបញ្ហាសុខភាពចិត្តនេះហើយលោកតាមានឯដំណងពោអ្វីបន្ថែមទៅទៀតទេពាក់ព័ន្ធនឹងបញ្ហារស់នៅកុំឲ្យមានក្តីកង្វល់បន្តទៀតនឹងបាទបាទខ្ញុំមានអារម្មណ៍មួយបណ្ដាឲ្យលោកដីជួលនឹងណាគណៈឃុំគណៈសុកបលិសគេដែរមើលការច្បាស់សំចាប់បាទបានមើលការមិនច្បាស់កុំចាប់បាទអារម្មណ៍មានប៉ុណ្ណឹងឯងខ្ញុំបាទបាទអរគុណលោកតាអរគុណបាទបាទបាទអារម្មណ៍មិនអារម្មណ៍អារម្មណ៍មានសុបាយរីករាយថ្ងៃនេះបាទមូលហេតុអីទៅមូលហេតុដែលបានបងបងអ្នកខាងកសែតចុះមកដល់ផ្ទះបងអូនខ្ញុំក៏សូមអរគុណដល់បងបងដែលបានជួយច្រាវជ្រាវរកសំណុំរឿងឲ្យដោះលែងឲ្យបានរួចខ្លួនហើយក៏សូមអរគុណដល់សម្ដេចនាយករដ្ឋមន្ត្រីនិងអង្គការគ្រប់ជាន់ថ្នាក់ទាំងអស់ដែលគាត់បានដោះស្រាយឲ្យដោយយុត្តិធម៌រកខុសរកត្រូវឲ្យប្រជាពលរដ្ឋដែលអត់មានកំហុសឲ្យមកជាមនុស្សល្អវិញអ្វីទៅដែលជាក្តីបារម្ភបន្តទៅទៀតពេលនេះបើសិនជាយើងគិតថាបើភពបើបញ្ហានេះអាចមានកើតមានឡើងតទៅទៀតទេមើលទៅបាទខ្ញុំបារម្ភខ្លាចបើច្បាប់នៅតែធ្វើតែអញ្ចឹងថ្ងៃក្រោយទៅខ្លាចឃើញលោកប្រជាពលរដ្ឋមួយចំនួនទៀតដែលគ្នាអត់ដឹងរឿងអីសោះបើច្បាប់នៅតែធ្វើតែអញ្ចឹងខ្លាចប៉ះពាល់ដល់ប្រជាពលរដ្ឋ
និងក្រុមគ្រួសារនាងខ្ញុំថែមទៀតអញ្ចឹងសូមអោយសម្ដេចនាយករដ្ឋមន្ត្រីគាត់ជួយរកយុត្តិធម៌និងជួយដែលអន្តរាគមន៍ដែលអ្នកធ្វើអ្នកច្បាប់ហើយគាត់ធ្វើខុសហ្នឹងហើយគាត់ធ្វើខុសមកលើប្រជាពលរដ្ឋឆ្លោតត្រង់អត់ដឹងអីអញ្ចឹងសូមអោយសម្ដេចនាយករដ្ឋមន្ត្រីនិងអង្គការគ្រប់ក្រសួងទាំងអស់ជួយដែលរកយុត្តិធម៌និងដោះស្រាយអោយឲ្យបានត្រឹមត្រូវផងអរគុណច្រើនបងអរគុណបាទសួរបងបាទបាទហើយមកអញ្ជើញមកថ្ងៃនេះមានអារម្មណ៍បែបណាដែរបន្ទាប់ពីជនរងគ្រោះដែលគាត់ត្រូវបានគេចាប់ទៅទាំងគ្មាននៃអ្វីដែលជាពាក្យបណ្ដឹងឬភ័ស្តុតាងសាក់សេរទាំងអស់ហ្នឹងបាទបាទនេះខ្ញុំមកនេះគឺឃើញគាត់មកពីពន្ធនាគារហ្នឹងគឺខ្ញុំឃើញគាត់មកវិញគឺខ្ញុំត្រេកអរណាព្រោះអីខ្ញុំសប្បាយបងប្អូនយើងប្រជាពលរដ្ឋដែលបានមកជុំគ្នាថ្ងៃនេះគឺខ្ញុំក៏ចូលរួមដើម្បីជួយអបអរសាទរត្រង់ថាបានក្រុមក្រសួងបងនៅក្រសួងមហាផ្ទៃបានជួយដោះស្រាយណាហើយអន្តរាគមជួយនៅក្នុងពេលនេះគឺបានសម្រេចដូចបំណងគាត់ហ្នឹងមនុស្សល្អបានខ្ញុំជួយមកស្រេចអរចំពោះគាត់ហ្នឹងបងបាទណែខ្ញុំចង់សួរទៀតតែពាក់ព័ន្ធនឹងបញ្ហាចំណាត់ការរបស់ណែប៉ុសដែលគាត់ធ្វើកន្លងមកទៅលើណែគាត់ដែលជាជនរងគ្រោះហ្នឹងណែលោកអាចារ្យយល់ឃើញយ៉ាងណាដែរចំណាត់ការពួកគាត់បាទចំណាត់ការនេះខ្ញុំមើលទៅឃើញថាដូចការខ្វះខាតហើយច្រឡោះនៅក្នុងការងារច្បាប់ហ្នឹងដែលគាត់ធ្វើហ្នឹងគឺមិនសមទេកាលណាដែលមុននឹងចាប់គាត់ហ្នឹងគឺយើងត្រូវមាននីតិការមួយកោះហៅទៅឃុំទៅភូមិឬមួយទៅតុលាការក៏មាននីតិការដែរបើសិនណាអធិការមកដល់ផ្ទាល់ទេអាហ្នឹងវាប្រាកដដែរបងអាហ្នឹងការចាប់ហ្នឹងវាមិនដំណងទេគាត់ថាឲ្យតាំងពីតុលាការតាំងពីអាដូចតែខេតអីដែលបោះឲ្យទាំងអស់ហ្នឹងក៏ជួយជំរួលច្បាប់មកវិញណាមុននឹងចាប់យើងត្រូវផ្សាយឲ្យច្បាស់លាស់និងយកនីតិការនីតិការចាប់ខ្លួនឲ្យច្បាស់លាស់មកហ្នឹងហើយហើយគាត់ថាខ្ញុំសួរគាត់គាត់ថាគាត់អត់មានដឹងទេអត់ដឹងទេតែធ្លាប់ហៅគាត់តម្ដងដែរតែដល់ក្រោយទៀតមកចាប់គឺអត់មានដឹងទេចាប់គាត់តោចឹងសូមអោយអស់លោកមេប៉ោះនិងអាជ្ញាធរដែនដីទាំងអស់ជួយរអាដូចតែថាកំហុសនៅហ្នឹងគឺយើងត្រូវកែជំរួលវិញណាមុននឹងចាប់អីនឹងកែជំរួលវិញហើយបើសិនណាជាចាប់អត់មានដឹងខ្លួនអញ្ចឹងអាហ្នឹងវាហាក់បីដូចវាអយុត្តិធម៌ពេកហើយទៀតលោកអាចារ្យចុងក្រោយតើលោកអាចារ្យមានពាក្យពេចន៍អ្វីបន្ថែមទៀតទេពាក់ព័ន្ធនឹងបញ្ហានៅសវត្ថិភាពក្នុងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងបាទនេះបើតាមពិតទៅក្នុងការរស់នៅជាមួយប្រជាពលរដ្ឋយើងនៅក្នុងអបសាថ្ងៃនេះគឺការល្ងឹតល្ងងច្រើនណាការល្ងឹតល្ងងច្រើនអញ្ចឹងសូមឲ្យអស់លោកដែលមន្ត្រីខាងពុទ្ធចក្រនិងអាណាចក្រហ្នឹងគឺជួយកែសម្រួលអាច្បាប់ហ្នឹងត្រង់ថាដែលចោះចាប់ចោះអីចឹងសូមឲ្យផ្សាយឲ្យសបផ្សាយអស់ទៅណាហ្នឹងហើយសបផ្សាយទៅត្រង់ថាតាមមេប៉ោះមេឃុំមេភូមិអីហ្នឹងវាត្រូវច្បាប់បើត្រូវមេភូមិយកមកឲ្យមិនត្រូវមេប៉ោះអីទៅនីការហ្នឹងត្រូវមេភូមិយកនីការកោះហៅគឺយកមកឲ្យអ្នកចាប់អ្នកដែលសម័យខ្លួននេះមានទោសហើយបើសិនណាជាអន់អញ្ចឹងអាហ្នឹងគេចាប់ទៅវាដូចថាសៅមងក្នុងចិត្តណាម្នាក់ហ្នឹងគឺអ្នកនេះអ្នកដែលនៅជុំវិញនេះគឺគេសៅមងឬមួយគេឆ្ងាយគេឆ្ងល់គេហៅថាអានេះមួយវាប្រមាថដែរអាហ្នឹងការងារហ្នឹងត្រូវថាមុននឹងចាប់អីគេផ្សាយព័ត៌មានមកឬមួយនីការច្បាស់លាន់មកអាហ្នឹងប្រជាពលរដ្ឋអត់ឆ្ងល់ទេណាតែបើធ្វើអញ្ចឹងវាប្រជាពលរដ្ឋយើងពុតបោះអាសាទយើងសងខានគឺឆ្ងល់ហ្នឹងគាត់ទៅណាណោះចាប់គាត់ទៅដាក់គុកមានហេតុអីណោះអាហ្នឹងវាអត់សមទេទៀតអរគុណលោកអាចារ្យបាទអរគុណបាទយ៉ាងម៉េចទៅឥឡូវអារម្មណ៍ថ្ងៃហ្នឹងឲ្យម៉េចដែរអារម្មណ៍ថាសប្បាយចិត្តបានគេដោះលែងប្តីមកវិញប្តីឯហ្នឹងហ៎ចាប្តីលែងមកសប្បាយចិត្តណាចាសប្បាយចិត្តសប្បាយប៉ុណ្ណាទៅសប្បាយសប្បាយច្រើនច្រើនច្រើនចាបាទហើយទន្ទឹមនឹងការដែលសบายចិត្តហើយហ្នឹងឥឡូវហ្នឹងយើងត្រូវធ្វើអីទៀតគិតព្រងធ្វើអីចង់អើយដែងអរគុណប្រជាពលរដ្ឋដែលបានជួយប្តីខ្ញុំហ្នឹងហើយនឹងបងនឹងអ៊ំអ្នក
ក្រសួងនឹងបានជួយនឹងខ្ញុំអរច្រើនណាស់បានជួយធ្វើអន្តរាគមដល់អ្នកដែលចាប់ចង់ប្តីខ្ញុំទៅនឹងឲ្យរួចមកវិញខ្ញុំនឹងអរគុណបាទពាក្យបញ្ហាពាក់ព័ន្ធនឹងការរស់នៅពីត្រឹមនេះតើទៅមុខទៀតតើយើងឲ្យមានក្តីបារម្ភអីបន្ថែមទៀតទេបើទោះបីពេលនេះដែលប្តីយើងម្លែងជាអ្នកអត់មានទោសកំហុសទេដែលតឡាកាដោះលែងវិញតើយើងមានក្តីបារម្ភអីថែមទៀតទេបងបារម្ភថាអើយសុំឲ្យដេញអស់លោកអ្នកធ្វើការនឹងឲ្យធ្វើការឲ្យត្រឹមត្រូវឡើងវិញព្រោះដេញឲ្យរយុត្តិធម៌ឲ្យព្រោះអីដេញយើងអត់មានដឹងរឿងអីសោះដែលចាប់យកទៅអត់មានកំហុសអរគុណច្រើនបាទអរគុណបាទអរគុណបាទមានសួរបងត្រីចាំបាទហើយមកថ្ងៃនេះខ្ញុំឃើញមកតិចជាងថ្ងៃមុននេះប៉ុន្តែខ្ញុំនិយាយតំណាងរបស់បងប្អូនប្រជាពលរដ្ឋយើងឲ្យក្នុងបងតិចជាម្នាក់ដែរហើយមកហ្នឹងគឺមានអារម្មណ៍បែបណាដែរហើយមូលហេតុអីដែលអញ្ជើញមកហ្នឹងបាទខ្ញុំមានអារម្មណ៍ថាត្រេកអរយ៉ាងខ្លាំងព្រោះអីបានគេដោះលែងគាត់មកលោកអង្គមិនបានតែត្រេកអរគេដោះលែងគាត់បានយីបកក៏មានកំហុសអីផងហើយបានដោះលែងមកខ្ញុំអស់កាលពីគាត់រស់នៅក្នុងទឹកភូមិកន្លងមកដែលបងត្រីនៅជាមួយគាត់តែគាត់ជាបុគ្គលរបៀបណាដែរមនុស្សគាត់គាត់ជាមនុស្សល្អចាអត់ដាឃើញធ្វើអីផងនៅពេលឮគេចាប់គាត់ដោយអញ្ចឹងទៅតែបងត្រីជឿថាគាត់បានប្រព្រឹត្តអញ្ចឹងមែនអត់ជឿហងលោកអ៊ំចាធ្លាប់ឃើញគាត់តរស៊ីណារ៉ាលហោទៅពេលចាប់គាត់អញ្ចឹងខ្ញុំភ័យហើយឆ្ងល់ចាបាទឥឡូវហ្នឹងមានអីមកអារម្មណ៍អីឲ្យគោមតិយោបល់ឲ្យបន្ថែមទៀតទេដើម្បីឲ្យយើងការរស់នៅហ្នឹងកុំឲ្យមានការច្របូកច្របល់ដូចថ្ងៃទៀតមានន័យថាអរគុណអ៊ំដែលបានមកជួយខ្សែចឹងឲ្យដោះលែងគាត់ឲ្យអរគុណសម្ដេចតេជោហ៊ុនសែនជួយកូនចៅខ្មែរបានល្អរុងរឿងអរគុណបងស្រីបាទអរគុណច្រើនបាទអរគុណបាទបាទនិយាយបាទហើយមានបំណងអ្វីទៅតែពេលនេះតែបងចង់មានបច្ចេកមតិហើយនៅក្នុងអីបានថាទូទាស់មហាផ្ទៃយើងនេះបាទមានមតិច្រើនដែរប៉ុន្តែវាអន់ចិត្តខ្លាំងដែរចំពោះដែរពូខ្ញុំដែរត្រឹមត្រូវឥឡូវដែរនិយាយចុះសូមគោរពដល់ដែរចំដាច់ដឹកនាំប្រជាពលរដ្ឋបានល្អប៉ុន្តែមន្ត្រីក្រមអាវ៉ាត់មិនគោរពតាមចំដាច់ហើយដោយពូខ្ញុំគាត់អត់មានដឹងអីសោះគេមកចាប់យកអញ្ចឹងហើយសុំសួរទៅថាបើច្បាប់ធ្វើនៅតែអញ្ចឹងប្រជាពលរដ្ឋនៅតែងាប់អញ្ចឹងហើយបើដូចលោកមេប៉ុសលោកមេធំធំហ្នឹងអ្នកដែលចេញដីកាមកចាប់ខ្លួនហ្នឹងតើអត់មានអីអញ្ចឹងបើគេចាប់បងប្អូនគាត់វិញតើចំពោះគាត់គិតយ៉ាងម៉េចដែរខ្ញុំសូមអស់សបល់ប៉ុណ្ណឹងបងឥឡូវហ្នឹងអារម្មណ៍វាមានអារម្មណ៍ថាសុបាយហើយខ្ញុំដឹងថាសុបាយហើយមកនេះព្រោះទេហើយខ្ញុំមកហ្នឹងគឺថាមកដើម្បីសុបាយហើយថ្លែងការសុបាយរីករាយនិងថ្លែងអំណរគុណហើយបងមានពាក្យពេចន៍អ្វីបន្ថែមទៀតទេនៅក្នុងពាក្យដែរបើសុបាយវាខ្លាំងដែរបានគាត់ចេញមកវិញប៉ុន្តែចិត្តខឹង 99% មិនទាន់បាត់ទេអារឿងនៅខឹងដែលអ្នកដែលធ្វើការដែលមន្ត្រីដែលធ្វើការរបៀបហ្នឹងទៀតនៅខឹងខ្លាំងហ្មងអត់ខឹងតិចទេมันខុសពីពាកក្រោយភ្លៀងមេឃស្រឡះល្អនោះទេថ្ងៃនេះតំណាងបងប្អូនប្រជាពលរដ្ឋយើងរស់នៅក្នុងភូមិពោករុនទាំង720គ្រួសារបានសម្ដែងនៅអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងបន្ទាប់ពីទទួលបានជោគជ័យដោយសារតែតុលាការបានដោះលែងជនរងគ្រោះដែលពួកគាត់ជឿជាក់និងអះអាងថាជាជនខ្លួនត្រង់មិនបានប្រព្រឹត្តនៅបទល្មើសខ្ញុំនិងលោកពុកប៉ុនសង្ស័យសូមបញ្ចប់ដោយនេការ